សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមានការចែករំលែកថ្មីមួយពាក់ព័ន្ធជាមួយនឹងការស្នើសុំយកប័ណ្ណបើកបរនៅក្នុងប្រទេសអូស្ត្រាលីនៅក្នុងរដ្ឋ Victoria អញ្ចឹងចំពោះប័ណ្ណបើកបររបស់ប្រជាជនជាតិកម្ពុជាយើងអាចបើកបាននៅក្នុងរយៈពេល6ខែដោយមិនចាំបាច់យើងស្នើសុំយកប័ណ្ណបើកបរប្រទេសអូស្ត្រាលីទេហើយគ្រប់ពី6ខែទៅបងប្អូនដាច់ខាតត្រូវតែប្រឡងយកប័ណ្ណបើកបរនៅក្នុងប្រទេសអូស្ត្រាលីសារឡើងវិញដោយអ្នកដែលគាត់អត់ទាន់មានប័ណ្ណបើកបរអញ្ចឹងតោះមកដឹងពីនីតិវិធីនៅក្នុងការស្នើសុំទាំងអស់គ្នាទី1បងប្អូនត្រូវប្រឡងគេហៅថា knowledge test ហ្នឹងគឺប្រឡងដោយខ្មែរយើងគេហៅថាប្រឡងទ្រឹស្ដីអញ្ចឹងប្រឡងទ្រឹស្ដីហ្នឹងបងប្អូនអាចចូលទៅក្នុង website របស់ Vickroad ដើម្បីបងប្អូនចូលទៅរៀនគេមានមេរៀនឲ្យបងប្អូនរៀនដែលគេហៅថា learner permit ហ្នឹង learner test ហ្នឹងបងប្អូនទៅរៀនវគ្គហ្នឹងទៅនៅពេលដែលបញ្ចប់នៅក្នុងការរៀនហ្នឹងគ្រប់មេរៀនទាំងអស់បងប្អូនត្រូវតែប្រឡងអញ្ចឹងនៅពេលដែលបងប្អូនប្រឡងជាប់ពីមួយតង់ទៅមួយតង់វានឹងអនុញ្ញាតឲ្យបងប្អូនប្រឡងរហូតទៅដល់បងប្អូនទទួលបានលទ្ធផលប្រឡងជាប់តេស្តជាប់អញ្ចឹងបងប្អូនតេស្តនៅក្នុងអនឡាញពីទ្រឹស្ដីហើយបន្ទាប់មកបងប្អូនចូលទៅតេស្តមួយទៀតគេហៅថា hazard test ហ្នឹងបើនិយាយភាសាសាមញ្ញភាសាខ្មែរគឺការតេស្តដើម្បីបញ្ជៀសនៅហានិភ័យគ្រោះហានិភ័យដែលកើតឡើងអំឡុងពេលនៅលើដងផ្លូវឧទាហរណ៍ដូចជាការនៅពេលដែលបងប្អូនបងប្អូនត្រូវធ្វើយ៉ាងម៉េចឬក៏នៅពេលដែលមានឧបសគ្គពីមុខមានអ្នកជិះកង់ពីមុខបងប្អូនត្រូវធ្វើយ៉ាងម៉េចឬក៏មានអ្នកលបឿនបើកលបឿនតិចជាងយើងនៅខាងមុខយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងបងប្អូនចូលទៅតេស្តតាមអនឡាញដូចគ្នាហើយបន្ទាប់ពីបងប្អូនតេស្តចប់សពគ្រប់ហើយឥឡូវសន្មតថាបងប្អូនតេស្តពីរនឹងចប់អញ្ចឹងបងប្អូនត្រូវត្រៀមខ្លួនត្រៀមឯកសារនៅក្នុងការតេស្តប្រឡងដៃចង្កូតប្រឡងលក្ខណៈមានមេប្រយោគអង្គុយខាងក្រោយហើយយើងប្រឡងគេនឹងប្រាប់យើងថាតើយើងទៅមុខទៅត្រង់បត់ឆ្វេងបត់ស្ដាំជិះលបឿនប្រមាណយើង U turn យើងត្រូវ three point turn យើងត្រូវថយក្រោយទៅមុខទៅក្រោយអីអាហ្នឹងគេនឹងបញ្ជាយើងហើយគេនឹងរង្វាយតម្លៃយើងទៅតាម checklist ដែលគាត់មានអញ្ចឹងណាអញ្ចឹងឯកសារដែលបងប្អូនត្រូវត្រៀមទី1គឺប័ណ្ណបើកបរប្រជាជនជាតិកម្ពុជារបស់យើងនឹងហើយទី2គឺប៉ាសពតទី3គឺវីសាទី4លិខិតដែលបញ្ជាក់អំពីកន្លែងស្នាក់នៅរបស់យើងដូចជាអាច bank card លិខិតចេញពីធនាគារឬក៏កិច្ចសន្យាជួលផ្ទះអីជាដើមអញ្ចឹងបងប្អូនរៀបចំឯកសារឲ្យបងប្អូនដើម្បីបងប្អូនទៅប្រឡងនៅ Vic Road ណាមួយនៅការិយាល័យខាងផ្នែកសាធារណការណាមួយឥឡូវសន្មតថាបងប្អូនប្រឡងជោគជ័យទាំង3តេស្តនឹងហើយយើងមកនិយាយអំពីថ្លៃសេវាកម្មវិញម្ដងចំពោះប្រឡងទ្រឹស្ដីបងប្អូនត្រូវបង់លុយ$19.70សេនប្រឡងទ្រឹស្ដីហ្នឹងបន្ទាប់មកប្រឡងគេហៅ hazard ប្រឡងបញ្ជាហានិភ័យហ្នឹងគឺ$19.70សេនដូចគ្នាហើយប្រឡងយកប័ណ្ណបើកបរចន្លោះពី$70ទៅ$100ទៅតាមប្រភេទប័ណ្ណបើកបរដូចថាបើកបរធុនតូចធុនធំអីចឹងទៅហើយនៅពេលដែលបងប្អូនត្រូវការយកអាជ្ញាប័ណ្ណបើកបរហ្នឹងវាមាន3ឆ្នាំឬក៏10ឆ្នាំចំពោះ3ឆ្នាំគឺ$92.60ហើយចំពោះអាជ្ញាប័ណ្ណ10ឆ្នាំគឺ$304.60ដូច្នេះវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងសូមអរគុណបងប្អូនបើសិនចូលចិត្តវីដេអូបែបនេះសូមកុំភ្លេចជួយ follow page នេះខ្ញុំផងសូមអរគុណសូមជម្រាបលា